នេះគឺជាហាងកាហ្វេមួយដែលស្អាតប្លែកការរៀបចំដេកគ័រគេនៅនេះវិញគឺយូនិកខ្លាំងមែនទែនខុសពីហាងកាហ្វេផ្សេងផ្សេងដែលខ្ញុំធ្លាប់ទៅពីមុនមកហ្មងហើយបើនិយាយពីភេសជ្ជៈនៅនេះវិញចំពោះម៉ាឆានេះវិញគឺខ្ញុំសូមឲ្យ10លើ10ហ្មងខ្ញុំមិនដែលញ៉ាំម៉ាឆាណាឆ្ងាញ់ដូចនៅនេះអ្នកទាំងគ្នាហើយហាងកាហ្វេដែលខ្ញុំមកថ្ងៃនេះហ្នឹងគឺស្ថិតនៅក្នុងប្រទេសវៀតណាមហ្នឹងឯងនិយាយទៅគឺនៅក្នុងផ្សារ The New Ground អ្នកទាំងគ្នាប៉ុន្តែយើងត្រូវឡើងទៅជាន់ទី2ហើយយើងអាចឡើងតាមចរាយន្តក៏បានឬមួយក៏ឡើងតាមចរាជើងដូចខ្ញុំបែបនេះក៏បានដែរហើយបើនិយាយពីហាងកាហ្វេមួយនេះវិញគឺខ្ញុំស្រឡាញ់ខ្លាំងមែនទែនអ្នកទាំងគ្នាពួកអីនៅនេះគឺសម្បូរទៅដោយប្លង់ថតរូបហ្មងហើយមិនថាជាជនជាតិវៀតណាមជនជាតិខ្មែរឬមួយក៏ជនជាតិថៃទេពេលទៅលេងប្រទេសវៀតណាមគឺដឹងតែទៅថតរូបលេងនៅហាងកាហ្វេមួយនេះហ្មងដោយសារតែហាងកាហ្វេនេះគឺជាសិប្បកម្មសម្រាប់ឲ្យយើងអង្គុយធ្វើជាប្រភេទចានកែវហើយក៏ដូចជាថូបែបសេរ៉ាមិចអ្នកទាំងគ្នាដូចនៅខេត្តសៀមរាបយើងក៏មានដែរប៉ុន្តែគេមិនមែនបើកជាសិប្បកម្មហ្មងទេតែគេលាយឡំជាមួយនឹងហាងកាហ្វេដែលគេមានម៉ោងសម្រាប់ឲ្យយើងបុកឃីងហើយយើងអាចចូលទៅធ្វើថោធ្វើអីបានចឹងណាហើយសម្រាប់ថោអីទាំងអស់ហ្នឹងគឺសិតតែគេដាក់លក់ទាំងអស់ហ្មងដូចតែពួកម៉ាក់ខ្ញុំទៅនេះគឺគាត់បានទិញថោមួយហើយថោដែលគេធ្វើហ្នឹងតម្លៃក៏អត់ថោកដែរបងប្អូននិយាយទៅមួយដូចជា50-60ដុល្លារដែរចឹងហើយសម្រាប់ហាងកាហ្វេមួយនេះវិញបើសិនជាយើងចង់ចូលទៅធ្វើលក្ខណៈ workshop ជាកែវជាចានជាថោដាក់តាំងផ្ទះខ្លួនឯងហ្នឹងគឺយើងត្រូវ booking ខាងហាងកាហ្វេមុនហើយគេគ្រប់ចំនួនមនុស្សបានគេបើកឲ្យយើងធ្វើទៀតអ្នកទាំងគ្នាប៉ុន្តែបើសិនជាយើងអត់ចង់ធ្វើទេយើងគ្រាន់តែចូលទៅញ៉ាំកាហ្វេធម្មតាអត់តាន់មានម៉ោងគេធ្វើ workshop ហ្នឹងគឺយើងអាចអង្គុយញ៉ាំកាហ្វេធម្មតាថតរូបបាននៅក្នុងហាងកាហ្វេនេះធម្មតាហើយសម្រាប់គ្រឿងក្រៅមិនថាជាប្រភេទថូចានកែវដែលគេដាក់តាំងនៅលើតុទាំងអស់ហ្នឹងគឺគេដាក់តាំងផងគឺគេទុកសម្រាប់លក់ផងបើសិនជាយើងទៅលេងនៅហាងកាហ្វេហ្នឹងហើយយើងស្រឡាញ់ជាប្រភេទថោអីអស់ហ្នឹងគឺយើងអាចទិញបានភ្លាមភ្លាមហ្មងអ្នកទាំងគ្នាអញ្ចឹងបើអ្នកទាំងគ្នាបានទៅលេងប្រទេសវៀតណាមចង់រកកន្លែងថតរូបស្អាតស្អាតជាពិសេសហ្នឹងកាហ្វេដែលមានរសជាតិឆ្ងាញ់ម៉ាឆាដែលមានរសជាតិឆ្ងាញ់ហ្នឹងអ្នកទាំងគ្នាអាចទៅកាន់ហាងកាហ្វេមួយនេះបានគឺស្ថិតនៅក្នុងផ្សារ The New Ground ជាន់ទី2ហ្នឹងឯងអញ្ចឹងបើអ្នកទាំងគ្នាហត់ឃើញទេសម្រាប់ location អីចាំខ្ញុំធ្លាក់នៅក្នុង comment ហើយណាអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយទៀតណា bye